ដែលចេញមុខរៃអង្គាថៃវិការដែរនឹងឧបត្ថម្ភ 100 ដុល្លារអ្នកមីងធានថៃឧបត្ថម្ភ 50 ដុល្លារកាណាដាគាត់នឹងគឺក៏ចេញមុខរៃអង្គាដែរហើយលោកពូហ៊ុនដាវនឹងភារយានឹងកំពុងរស់នៅទីក្រុង High River នឹងក៏ចេញមុខរៃអង្គាដែរអញ្ចឹងឥឡូវនេះខ្ញុំបាទកុំអោយខាតពេលរសាព្រះអង្គបញ្ញាប់ដែរសូមប្រគេនថាវិការនេះចំនួន 200 ដោយសារតែការវត្តសាមគ្គីរៀងសៃផងហើយក៏ជាប្រធានសមាគមសង្គមខ្មែរកម្ពុជាក្រមហើយមួយផ្នែកទៅទៅទទួលនាទីអំពីអនុប្រធានទី 2 សហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំនៅស្រុកខ្មែរនៅឯងជើងទេក្នុងនាមអាត្មាភាពជាប្រសងខ្មែរក្រមរូបដើម្បីតស៊ូមតិសម្រាប់សង្គមជាតិសូមបងសូមទៅដល់កម្រិតអន្តរជាតិសូមអោយជួយបីបាច់ថែរក្សានៅញាតិញោមដែលនៅប្រទេសកាណាដាដែលមានសេចក្តីថ្លៃថ្នូរសប្បុរសធម៌ដែរសេចក្តីចម្រើនរស់ជីវិតបានទ